មាត់បំពងទឹកជ្រលក់រ៉េដែលហលហលបែបនេះណាបើសិនជាយើងបន្ថែមល្ងឈ្ងុយឈ្ងុយបែបនេះបើសិនជាយើងបានញ៉ាំមួយម៉ាត់អីហ្នឹងណាគឺថាឈ្ងុយជាប់មាត់តែម្ដងបងប្អូនយើងណាខ្លះដែលចូលចិត្តញ៉ាំមាត់បំពងទឹកជ្រលក់រ៉េបែបនេះតោះមកធ្វើមួយញុំទាំងអស់គ្នាចុះសម្រាប់នៅថ្ងៃនេះគឺញុំមានជាមួយនឹងស្លាប់មាត់របស់យើងហ្នឹងណាបងប្អូនដើម្បីយើងមកធ្វើមាត់បំពងរ៉េហ្នឹងអញ្ចឹងជាដំបូងគឺយើងត្រូវលាងស្លាប់មាត់របស់យើងឲ្យស្អាតបន្ទាប់មកទៀតយើងដាំទឹករបស់យើងឲ្យពុះបន្ទាប់មកទៀតយើងចាប់ផ្ដើមយកស្លាប់មាត់របស់យើងហ្នឹងទៅស្រស់ឲ្យបងប្អូនយើងក៏ភ្លេចបន្ថែមបន្តិចផងមុននឹងញុំយកទៅបំពងហ្នឹងគឺញុំយកមកស្រស់បែបនេះជាមុនសិនបងប្អូនដើម្បីឲ្យមាត់របស់យើងហ្នឹងគឺថាឆ្អិនបានល្អអញ្ចឹងណាចំពោះការស្រស់នេះគឺញុំស្រស់តែប្រហែលនាទីទេបងប្អូនព្រោះរសាតមាត់នេះគឺយើងត្រូវយកទៅបំពងមកតង់ទៀតអញ្ចឹងណាក៏ពីស្រស់រីករាល់ហើយញុំយកទៅលាងទឹកមកតង់ទៀតបាទញុំយកមកត្រាំជាមួយនឹងទឹកដោះគោតែបងប្អូនយើងយកមាត់របស់យើងមកត្រាំជាមួយនឹងទឹកដោះគោបែបនេះត្រូវតែធ្វើឲ្យមាត់របស់យើងរត់តែឆ្ងាញ់ហ្មងហើយរួចមកគឺញុំចាក់ម្សៅបំពងរបស់យើងនឹងចូលជាមួយនឹងទឹកដោះគោនឹងតែម្ដងបងប្អូនបន្ទាប់ពីយើងលាយម្សៅបំពងរបស់យើងជាមួយនឹងមាត់រួចរាល់បងប្អូនយើងចាក់ខ្លាញ់ឲ្យក្ដៅមកហើយយើងយកមាត់របស់យើងនឹងទៅប្រឡាក់ជាមួយនឹងម្សៅមកតង់ទៀតបងប្អូនដើម្បីឲ្យមាត់របស់យើងនឹងមានភាពស្រួយកាន់តែខ្លាំងតែម្ដងឥឡូវនេះគឺខ្ញុំយកមាត់របស់យើងមកប្រឡាក់ម្សៅអីរួចរាល់ហើយខ្លាញ់របស់យើងក៏បានចាប់ផ្ដើមក្ដៅល្អផងដែរយើងចាប់ផ្ដើមយកមាត់របស់យើងទៅបំពងហ្មងណាបងប្អូនចំពោះមាត់បំពងបើសិនជាបងប្អូនយើងចង់បានស្រួយគឺបងប្អូនយើងដាក់ខ្លាញ់ឲ្យក្ដៅខ្លាំងមែនតើតែយើងចាក់មាត់របស់យើងចូលអញ្ចឹងណាអញ្ចឹងទៅមាត់របស់យើងដឹងតែស្រួយហ្មងបងប្អូនអើយពណ៌ក៏ក្រហមល្អដែរអញ្ចឹងឥឡូវនេះមាត់របស់យើងគឺបំពងរួចរាល់ហើយអស់ហើយយើងចាប់ផ្ដើមទៅធ្វើសោះម្ដងពួកការធ្វើសោះជាដំបូងឡើយគឺយើងចាប់ផ្ដើមដាក់ខ្លាញ់ពីដាក់ខ្លាញ់ហ្នឹងបងប្អូនមានប៊ឺគឺយើងចាប់ផ្ដើមដាក់ប៊ឺបន្តិចទៅដើម្បីវាកាន់តែឈ្ងុយអញ្ចឹងណាយើងចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសក៏ដូចជាម្ទេសចូលម្ទេសបងប្អូនយើងចង់បានហឹរបងប្អូនយើងដាក់ឲ្យច្រើនទៅបើតែបើសិនជាបងប្អូនយើងអត់សូវចេះហឹរទេយើងដាក់តន្តិចក៏បានដែរពីយើងលីងម្ទេសក៏ដូចជាខ្ទឹមរបស់យើងហៀងឈ្ងុយហើយបងប្អូនចាប់ផ្ដើមដាក់ជាមួយនឹងទឹកម្ទេសការ៉េចូលហើយពួកទឹកម្ទេសការ៉េបងប្អូនយើងដាក់តិចដាក់ច្រើនទៅតាមចំណងចំណូលចិត្តរបស់បងប្អូនចឹងតែបន្ថែមជាមួយនឹងស្ករសក៏ដូចជាទឹកពេញប៉ោះចូលផងក៏បានដាក់ជាមួយនឹងម្សៅស៊ុបម៉ាស្រព្រាហើយទឹកស្អីវចូលបន្តិចដែរអ្វីដែលយើងមិនអាចខ្វះបានហ្នឹងគឺជាទឹកខ្មុំបងប្អូនទឹកខ្មុំណានៅពេលដែលយើងដាក់កាន់តែច្រើនណាគឺថារសជាតិផ្អែមក៏កាន់តែខ្លាំងដែរបងយើងដាក់តែមួយល្មមទៅបានហើយហើយបន្តមកទៀតយើងចាក់មន់ដែលយើងបានបំពងមិញចូលទៅយើងច្បល់មកគឺថាមន់របស់យើងគឺរួចរាល់តែម្ដងពណ៌វិញឡើងក៏ហោមឆ្អិនមើលទៅគឺគួរឲ្យចង់ញ៉ាំខ្លាំងហ្មងណាបងប្អូនមែនចឹងឥឡូវនេះគឺខ្ញុំចាប់ដើមចាប់ដាក់ចានហើយបងប្អូនអើយនិយាយពីក្លិនឈ្ងុយវិញគឺថាឈ្ងុយឡើងពេញចង្ក្រានបាយហ្មងណាសំខាន់ណាស់ណែសាច់មន់របស់យើងឲ្យពណ៌ឡើងក៏ហោមមើលទៅគួរឲ្យចង់ញ៉ាំមែនតើបន្ទាប់ពីយើងចាប់ដាក់ចានរួចរាល់ហើយអ្វីដែលយើងមិនអាចបំភ្លេចចុងក្រោយហ្នឹងគឺជាមួយនឹងល្ងសល្ងខ្មៅនឹងឯងបងប្អូនយើងរោយពីលើបែបហ្នឹងមករត់តែធ្វើឲ្យមន់របស់យើងហ្នឹងរត់តែឈ្ងុយហ្មងនៅពេលដែលយើងញ៉ាំប៉ះក្របល្ងហ្នឹងណាឥឡូវនេះមន់បំពងទឹកជ្រលក់ការ៉េរបស់យើងគឺរួចរាល់ហើយចាំការទៀតបងប្អូនតោះទៅចាប់ដើមភ្លក់ជាមួយខ្ញុំទាំងអស់គ្នាទៅបងប្អូនអើយចំពោះចុងស្លាបមិនថាជាសាច់កែងគោលស្លាបនេះទេមកគឺតំណងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនយើងណាដែលចុងសប្តាហ៍ចង់ញ៉ាំអីហ្នឹងគឺអាចសើមកវីដេអូនេះទុកបានហើយអាចធ្វើញ៉ាំនៅចុងសប្តាហ៍បានហើយសម្រាប់រសជាតិគឺមកល្មមៗដល់ពេលដែលខ្ញុំញ៉ាំទៅគឺថាអូយអ្នកទាំងអស់គ្នាដាក់មួយដុំហើយចង់តែដាក់មួយបុំទៀតទេបងប្អូនដែលយើងបំពងហ្នឹងគឺបានស្រួយល្អទីរត់តែឆ្ងាញ់ហ្មងបងប្អូនរសជាតិរបស់គេប្រៃផ្អែមកល្មមៗហើយប៉ះជាមួយនឹងក្រពល្ងដែលយើងញ៉ាំទៅជ្រុចជ្រុចញ៉ាំទៅឈ្ងុយទៀតគឺរត់តែអែមសម្រាប់នៅថ្ងៃនឹងផ្ទាល់គឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាតនេះអាចធ្វើញ៉ាំបានបាយបាយ